មេបញ្ជាការកងទ័ពជើងគោកឧបត្ថម្ភទូកនិងម៉ាស៊ីនទូកចំនួន 23 ក្នុងសកម្មភាពមនុស្សធម៌បំរើប្រជាជនដែលកំពុងរងផលប៉ះពាល់ដោយគ្រោះធម្មជាតិចំនួនទឹកភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងតាមរយៈក្រុមការងារជំនួយការបានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខនិករលឹកពីសំណាក់ឧត្តមស្នេហ៍ឯកអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកជានិច្ចកាលតែងតែយកចិត្តទុកដាក់ចំពោះនេតិហ៊ាននេតិហ៊ានរងពលទាហានទាំងអស់ដែលកំពុងឈរជើងការពារបូរណភាពទឹកដីសង្គ្រោះប្រជា ពលរដ្ឋក្នុងមូលដ្ឋានដែលខ្លួនទទួលខុសត្រូវឧត្តមស្នេហ៍តូស្វាយញ៉នមេបញ្ជាការតំបន់ប្រិនបត្តិការសឹករងខេត្តស្ទឹងត្រែងនិងឧត្តមស្នេហ៍តូមានសមុទ្រមេបញ្ជាការកងពលមួយរយ 28 បានផ្ដល់ទូកនិងម៉ាស៊ីនទូកចំនួន 23 ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីគ្រាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30% ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 26 ខែ4 ឆ្នាំ 2026 ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 077 439 439សូមអរគុណ